សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសុកពិសីត្រូវបាន Friend Fan ទម្លាយពីចរិតពើតក្រៅឆាកគ្មានសល់តែម្ដងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់កញ្ញាសុកពិសីចាជាមិនខានទេកញ្ញាគឺជាតារាចម្រៀងប្រចាំផលិតកម្ម Sunday ហើយសុកពិសីបាទមិនត្រឹមតែមានសម្លេងហើយក៏មានឈ្មោះបោះសម្លេងប៉ុណ្ណោះទេនៅក្នុងវិស័យសិល្បៈសុកវិស័យត្រូវមហាជនស្គាល់បាទតាមរយៈបទចម្រៀងដ៏ផ្អែមស្រទន់ព្រមទាំងបាទកាយវិការដ៏រស់រវើកព្រមគ្នាជាមួយនឹងបទចម្រៀងដ៏ផ្អែមល្ហែមដែលយើងស្ដាប់ទៅបាទមិនចេះចិនណៃតែម្ដងកញ្ញាសុកវិស័យត្រូវបាន Friend Fan ជាច្រើនបាទសប្បាយចិត្តពេលដែលបានឃើញនាងឡើងសម្ដែងក៏ដូចជាឡើងច្រៀងម្ដងហូកញ្ជ្រៀវពេញពេញឆាកតែម្ដងសុកវិស័យទៅណាមកណាមិនដែលបានទៅតែឯងនោះទេគឺលោកឪពុកតែងតែជូននាងជារៀងរហូតបាទគឺទៅតាមខេត្តក៏ដូចជាទៅប្រគំតន្ត្រីនៅកន្លែងផ្សេងៗក៏ដោយហើយសុកពិសីត្រូវបានគេទម្លាយថានាងកំពុងតែមានទំនាក់ទំនងស្នេហាយ៉ាងស្អិតរមួតជាមួយនឹងម្ចាស់ផលិតកម្ម Sunday ប៉ុន្តែនាងហាក់បីដូចជាមិនបង្ហាញជាសាធារណៈដើម្បីឲ្យមហាជនបានឃើញនោះទេបន្ទាប់ពីកញ្ញាបាទអបសុគន្ធកញ្ញាបានទៀបការជាមួយនឹងលោកអឹងសុកលីហើយក្តីប៉ុន្តែបាទសុកពិសីត្រូវបានអ្នកកាសែតធ្លាប់សួរម្ដងទៅហើយប៉ុន្តែនាងមិនឆ្លើយថាយ៉ាងម៉េចនោះទេដោយនាងទុកពេលវេលាបាទដើម្បីមើលចិត្តគ្នាបន្តទៀតសិនបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កញ្ញាសុកពិសីដែលជាតារាចម្រៀងស្រីដ៏ល្បីល្បាញជួមមកប្រចាំនៅផលិតកម្ម Sunday ក៏ដូចជាប្រចាំប្រជាជនជាតិកម្ពុជាបានទាញយកប្រជាប្រិយភាពយ៉ាងខ្លាំងមិនចេះតិចពីសំណាក់បាយមិត្តយុវវ័យគ្រប់ស្រទាប់វណ្ណៈដោយសារតែទឹកដមសម្លេងដ៏ផ្អែមស្រទន់និងផ្អែមល្ហែមរបស់នាងក្រៅពីនេះសុកពិសីក៏មានរូបសម្រស់មុខមាត់ស្រស់ស្អាតថែមទាំងមានស្ទាយតុបតែងខ្លួនតាមបែបសម័យនិងផ្លៃភ្នែកជានិច្ចតែម្ដងយ៉ាងណាមិញស្រាប់តែពេលថ្មីថ្មីនេះសុកពិសីត្រូវបាន Fan Friend របស់នាងទំលាយអំពីចរិតពិតក្រៅឆាគ្មានសល់អ្វីឡើយបាទអ្វីដែលរាល់គ្នាឃើញហើយរំភើបចិត្តខ្លាំងណាស់បាទចាស់ស្ដែងយងទៅតាម Page Facebook របស់អ្នកគាំទ្ររបស់សុកពិសីបានបង្ហោះមកវីដេអូមួយនៅពេលដែលតារារូបនេះចុះពីលើឆាកភ្លាមភ្លាមហើយនាងបានឈរចាំឲ្យ Fan Fanទាំងអស់បានថតទាំងអស់គ្នាតែម្ដងរយៈពេលបើ1ម៉ោងកន្លះទៅដាច់ចិត្តទៅផ្ទះវិញបន្ថែមពីនេះទៅទៀតទោះបីជាពេលនេះសុកពិសីទើបតែជ្រៀងនៅលើឆាកមានភាពនឿយហត់បែបណាក៏ដោយក៏នៅលើផ្ទៃមុខរបស់នាងប្រកបទៅដោយភាពស្នាមញញឹមសម្រាប់អ្នកគាំទ្រទាំងអស់ជានិច្ចតែម្ដងបាទនេះគឺជាចរិតពិតរបស់សុកពិសីបាទដែល Fan Fan តែងតែគាំទ្រមិនខកបំណងនោះទេដោយសារតែនាងបាទមិនតែងតួធ្វើជាតារាល្បីហើយ Flick Fan Fan បាទនៅពេលដែលចង់ថតជាមួយនោះឡើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងតាមតែទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា